ទោះតែ10ឆ្នាំមានម៉ាស់ដោះហើយសួរថាតើនឹងការព្រួយមកបានមកយល់មកបានអីទៅឲ្យអារម្មណ៍វាជ្រះឆ្លាសំណងមកវិញរលុយទៀតហើយដល់វគ្គបាយមិញដល់បានថតហេវពេកតែមួនណែមួនណែតែមួនយើងនេះមួនបងមានបងមានទឹកដូងទៀតជាតិមកទៅថ្ងៃនោះផឹកទឹកដូងទៀតដល់លើភ្នំផឹកយ៉ាម្ដងពីហែកអ្ហ៎ជឿថៃហ្នឹងវាអត់ទៅຕົកអីទៀតតើស៊ីលើក៏វាមិនខ្ញាញ់ដែរស៊ីអស់មកហ៎អាបាទស៊ីសិនចៃអរនេះយើងមើលរបៀបគេលេងខ្លាញ់ហ៎បាយនេះខ្លាញ់ហើយជុកតាំងហីយI'm gonna be me. Oh, I cannot be no one else and I'm flexing. I'm glad to be me. There's no angle that can come for me. Boy, I'm free. Wait, you came in.
ើយព្រោះហើយ2 4 6 8 9 10ចុយឆ្លោះនេះបាត់9គ្រាប់អូ10 11អូហត់តែឆ្លោះទៀតដល់12ទៅមិនអត់ឆ្លោះហីអូចាំបាត់ដល់មិនធ្វើហើយដល់មិនលើខ្ញុំឆ្លោះឯងខ្ញុំក្នុងគេមិនយកទេបាត់ដល់មិនទៅខ្ញុំទៅយកមកមករត់ដល់រត់មានទាំងនៅពេញខ្ញុំធ្វើការមេទេលោកអើយពូឲ្យដាក់ជូននៅបាទទៅ3 4ណាហើយចាំបានទៅខ្ញុំអីចាហ៎កម្មភាពជីជីធ្វើម្ហូបម្ដងចង់ធ្វើជីជីពងត្រីស្អីអញពងពងកធាយហ្នឹងអាប៉ក់យកចេញវិញហ្នឹងខ្លាចបើពងត្រីធំមានពងកធាយទៅទៅប៉ុណ្ណឹងហ្នឹងពងត្រីចង់ធ្វើចង់ធ្វើតែម្ដងរៀងដល់ករៀងអាស៊ីអាពីធនវៃហ្គេមយាវើយណាទៀតចុយឡាបានយើងឥឡូវមិនចិត្តចៃបានស្រួលណាអើធ្វើឲ្យសេចក្តីស្នេហ៍នេះយកកុំចាំមកទីកាន់មានទៅពីអង្គស្មួយវិញទៅកាត់អង្គស្មួយវិញអាកោមិនទិញជែកឲ្យអញទៅមកសឹកបានហើយល្ងាចចូលមកហុកទៅមិនមកហុកទៅអង្គហ្នឹងហើយណាជែកតាមផ្លាំ
ta lỗ nữa thì nghe anh xong ta lỗ mấy ta lỗ không á ta lỗ không á ta lỗ Switch.